ម្ហូបដែលខ្ញុំធ្វើនេះគឺមានភាពសាមញ្ញខ្លាំងមែនទែនហើយងាយស្រួលធ្វើទៀតផងសម្រាប់អ្នកដែលគាត់ចេះធ្វើហើយគាត់អាចអូសរំលងបានប៉ុន្តែបើអត់ទាន់ចេះធ្វើទេសូមមើលវីដេអូនេះឲ្យដល់ចប់ណែសួស្តីទាំងអស់គ្នាជម្រាបសួរអ៊ំពូមីងថ្ងៃនេះយើងមករៀនឆាស្និតពោតជាមួយនឹងសាច់ជ្រូកទាំងអស់គ្នាណែកុំឲ្យខាត់ពេលយូរយើងទៅមើលពីរបៀបឆាទាំងអស់គ្នាដំបូងនឹងខ្ញុំដាក់បំពង់ខ្ទឹមសនៅពេលដែលខ្ទឹមមានក្លិនឈ្ងុយហើយនឹងខ្ញុំដាក់សាច់ជ្រូកចូលមកដល់កន្លែងនឹងគឺខ្ញុំសុំគ្រឿងទឹកត្រីស្ករអំបិលប៊ីចេងហើយនឹងរ៉តឌីអ្នកទាំងអស់គ្នាអាចដាក់ទៅតាមចំណងចំណូលចិត្តរៀងខ្លួនបានណាដោយសារតែខ្ញុំគឺអត់មានបានបច្ចៈពីបរិមាណនោះទេដោយសារមួយរយៈហ្នឹងសង្កេតឃើញថាមិនថាក្មេងឬក៏មនុស្សចាស់ហេគឺសុទ្ធតែក្រុនក្តៅផ្ដាសាយស្ទើរតែគ្រប់គ្នាអញ្ចឹងខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់គ្នាឆាប់ជាណាហើយជូនពរទាំងខ្លួនឯងផងដែរមួយសន្ទុះក្រោយមកបាទខ្ញុំដាក់ស្នៀតពោតចូលស្នៀតពោតហ្នឹងពេលយើងចិតហើយអញ្ចឹងយើងកុំលាងទឹកវាអាចធ្វើឲ្យបាត់បង់ជាតិផ្អែមរបស់ស្នៀតពោតហ្នឹងអញ្ចឹងយកល្អយើងលាងពេលដែលយើងបកសំបកហើយហ្នឹងយើងលាងទឹកឲ្យស្អាតទៅហើយសម្រាប់យើងយកមកចិតឥឡូវនេះខ្ញុំដាក់ទឹកបន្តិចហើយបើគេឆាលក់នៅតាមហាងគេអាចដាក់ទឹកគេហើយគេដាក់ម្សៅឆាឲ្យខាប់ខាប់តែខ្ញុំឆាញ៉ាំនៅទីហោខ្ញុំដាក់ទឹកហើយខ្ញុំមិនដាក់ម្សៅទេហើយបើសិនជាដោយសក់ពោតខ្លះវាមិនជាអ្វីទេអ្នកទាំងអស់គ្នានេះសារថាយើងអាចញ៉ាំវាបានណាវាមិនដូចសក់យើងមែនទេបើកភ្លើងឲ្យខ្លាំងខ្លាំងដើម្បីរងាស់ស្នៀតពោតណាតោះពីរងងមួយចតុះមកខ្ញុំដាក់ម្ទេសចំនួន2គ្រាប់ហើយនឹងដាក់ស្លឹកខ្ទឹមរួចរាល់ហើយអរគុណអ៊ំពូមីងបងប្អូនដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ណាបើសិនជាចូលចិត្តការបង្រៀនរបស់ខ្ញុំកុំភ្លេចជួយចុច Subscribe ឲ្យ Channel YouTube ក៏ដូចជា Follow Facebook Page ឲ្យម្នាក់មួយផងណាសង្ឃឹមថាអ្នកទាំងអស់គ្នានៅតែបន្តគាំទ្រខ្ញុំក៏ដូចជាគាំទ្រម្ហូបខ្មែរយើងទាំងអស់គ្នាណាអរគុណច្រើនជម្រាបលាបាយបាយ